ទៅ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 ទីទៀតហ្នឹងប៉ាម៉ាក់គាត់មកមកតាមផ្លូវហ្នឹង បាទ ណា ហើយម៉ែឪវាមកមកទៅព្រោះម៉ែឪវាក៏មានចំណែកនៅក្នុងហ្នឹង បាទ វាល្មមគ្រប់គ្រាន់ឆ្អែតហើយ តោះឥឡូវក្នុងនាមខ្ញុំជាចាត់ទុកថាជាអាញាកដាលមួយរូបចោះបាទល្អអាក្រក់សូមឲ្យលោកគ្រូថ្ងៃនេះសង្ឃឹមថាយល់មុខខ្ញុំហើយក៏ខ្ញុំក៏ប្រហែលជាថ្ងៃចុងក្រោយដែរបើសិនតែថ្ងៃក្រោយបើសិនតែឡុងពិសិដ្ឋហើយរួមជាមួយលោកគ្រូមានបញ្ហាលកម្មកោសឯណាទៀតក៏ខ្ញុំអត់ចូលរួមរបស់ស្រ័យទេដែរព្រោះវាមិនឲ្យមាន2លើកទី3ទេហើយចឹងសង្ឃឹមថាពីថ្ងៃនេះទៅឡុងពិសិដ្ឋ គាត់បានសន្យាជាមួយនឹង admin ទាំងអស់ហើយនឹងជាមួយនឹងសិស្សច្បងសិស្សច្បងទាំងអស់ដែលកំពុងតែមានវត្តវត្តមានគាត់ថានឹងកែខ្លួនហើយនឹងក្រោមវឹកហាត់ហើយអញ្ចឹង ថាខ្ញុំ បាទ ប្រាប់បងតិចអាពាក្យហ្នឹងគាត់និយាយមួយខ្ញុំចិត្ត200ដង ហើយអាហ្នឹងរឿងមួយគ្រូកុំនិយាយរឿងហ្នឹងអាហ្នឹងរឿងមួយគ្រូឯងហើយជាមួយនឹងឡុងពិសិដ្ឋតែថ្ងៃនេះគឺឡុងពិសិដ្ឋជាមួយគ្រូឯងនិងជាមួយខ្ញុំអញ្ចឹងណាហើយទីទៀតមានវត្តមានប៉ាម៉ាក់គាត់មកហើយអញ្ចឹងអារឿងពីមុនខ្ញុំសុំឲ្យលោកគ្រូហើយនឹងឡុងពិសិដ្ឋហើយរួមជាមួយនឹងសិស្សបងប្អូនដែលមានរឿងអាស្រូវជាមួយនឹងឡុងពិសិដ្ឋតាំងពីមុនមកសុំឲ្យបំភ្លេចចោលទាំងអស់ ហើយចឹងជាការសំណូមពររបស់ខ្ញុំហើយសំណូមពររបស់ខ្ញុំទាំងអស់គឺសូមឲ្យលោកគ្រូបំភ្លេចរឿងអតីតហើយសង្ឃឹមដល់ប្អូនឡុងពិសិដ្ឋបំភ្លេចរឿងអតីតដូចគ្នាព្រោះរឿងពីមុនមករវាងគ្រូហើយនឹងសិស្សតែម្ដងនេះគឺមានវត្តមានខ្ញុំហើយចឹងខ្ញុំសង្ឃឹមថារឿងទាំងអស់ដែលកើតរឿងថ្ងៃក្រោយខ្ញុំក៏លែងមានវត្តមានដែរ បាទ បាទគឺថ្ងៃនេះគឺសូមឲ្យលោកគ្រូហើយនឹងសិស្សរួមគ្នាហើយនឹងធ្វើការទៅលើវិស័យនឹងឡើងមកវិញហើយចឹងល្អអាក្រក់ទៅថ្ងៃក្រោយគឺរវាងគ្រូហើយនឹងសិស្សលែងមានខ្ញុំហើយថ្ងៃក្រោយអញ្ចឹងណាបាទ តាមពិតសម្រាប់ឡុងពិសិដ្ឋក្នុងចិត្តរបស់ខ្ញុំគឺអស់ហើយគាត់លែងជាសិស្សរបស់ខ្ញុំហើយវាការពិតហ្មងគឺគាត់លែងជាសិស្សរបស់ខ្ញុំហើយតាំងពីថ្ងៃដែលគាត់ខ្ញុំតេលែងលើកមកមកក្លឹបគឺអត់បាយតាំងពីម៉ោង9ព្រឹករហូតដល់ម៉ោង5ល្ងាចមកក្លឹបដោយសារតែឡុងពិសិដ្ឋម្នាក់គាត់ហើយគ្រូលីចិនហឺគ្រូលីចិនហឺមិនចូលនេះឥឡូវសួរគាត់ផ្ទាល់គ្រូលីចិនហឺក៏ភ្លៀងផងទាត់ផងក្តៅផងដោយសារតែឡុងពិសិដ្ឋហ្នឹងឯងគឺខ្ញុំវាយគ្រូលីចិនហឺដោយសារតែឡុងពិសិដ្ឋហ្នឹងឯង ម្ដងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតគ្រូលីចិនហឺក៏អស់ភាពអត់ធ្មត់ដែរអញ្ចឹងណាអ្វីដែលឡុងពិសិដ្ឋធ្វើមកលើខ្ញុំវាច្រើនដងពេកហើយអញ្ចឹងខ្ញុំសម្រាប់ខ្ញុំឯឡុងពិសិដ្ឋគឺអស់ហ្មងប៉ុន្តែគាត់គឺជាអ្នកមានគុណរបស់ខ្ញុំដែលវែកផ្លូវឲ្យខ្ញុំមានម្ដងថ្ងៃនេះឲ្យខ្ញុំមកស្គាល់ថោនឲ្យខ្ញុំចូលថោនឲ្យខ្ញុំមានការងារម្ដងថ្ងៃនេះដំណើរការក្លឹបម្ដងថ្ងៃនេះគឺគាត់អញ្ចឹង ហើយមួយ វាវាពិបាកថាខ្ញុំត្រូវត្រូវបដិសេធយ៉ាងម៉េចបើសម្រាប់ខ្ញុំជាមួយឡុងពិសិដ្ឋខ្ញុំឲ្យគាត់ទៅរកការងារធ្វើហ្មងគឺខ្ញុំអត់ហ្មងក្លឹបក្លឹបខ្លារខិនអត់មានឡុងពិសិដ្ឋរត់តែ